ឈ្មោះអីបងកុំទូចបាទហើយឡានបងម៉ាក់អីអើឡានខ្ញុំ4គ្រឿងម៉ាក់អីខ្លះជី63អាកាមេរី1តូតាកាមេរីហើយបងបងទៅបងតំណងអីក៏អញ្ញាធោក៏ហៅឲ្យបងចូលទៅបងគេក៏ហៅទៅបងហើយចំនួន4គ្រឿងនឹងសរុបជាទឹកប្រាក់ប្រមាណបងអឺ4គ្រឿងនឹង2លាន250,000បាទហើយបងបងហើយនឹងគេប្រាប់ថាម៉េចដែរគេនេះកន្លែងគេប្រាប់ថាដល់ខែ8ខែ9ហ្នឹងគេយកឲ្យយើងគេយកពន្ធនយោបាយយើងបាទបាទតែឥឡូវម៉េចបានបងមកសួរដល់ខេត្តហ្នឹងខ្ញុំព្រោះខ្ញុំអត់ទាន់បានឯងបានពន្ធនយោបាយផងខ្ញុំមកសួរខេត្តបាទដល់សួរខេត្តដល់សួរខេត្តខេត្តប្រាប់ថាម៉េចបងហើយតើគេថាចាំគេឡើងទៅលើគេជួយរកខុសត្រូវឲ្យយើងបាទគួររយត់ព្រោះបាទគាត់ថាខេតគេអត់ដឹងថាយើងបង់ចូលមកខេតទេបាទបាទគាត់បាទបាទបងស្រីអញ្ចឹងដែរបងឡានណាអីបងខ្ញុំឡានពីតាមស្រះបាទបាទហើយបងបង់ទឹកប្រាក់អស់ម៉ានបង់អស់700,000បាទហើយរឿងរ៉ាវហ្នឹងដូចបងប្រុសហ្នឹងដែរបាទបាទហើយចុះបងស្រីវិញខ្ញុំដូចអញ្ចឹងដែរបាទឡានបងម៉ាក់អីដែរហានដែរបាទម៉ានម៉ានម៉ានពីរគ្រឿងអាធំមួយអាទូចបាទបាទទឹកប្រាក់អស់ម៉ានដែរបងទឹកប្រាក់អាធំគាត់យកពីខ្ញុំអស់750,000អាទូច250,000តែឥឡូវគេគុណមួយជា4នេះអាទូចនេះឥឡូវគុណអាឆ្នាំ2014វាអត់មានបាទបាទមានអាក្តាស់បិទនៅលើឡានក៏ប៉ុន្តែវាមិនមែនលេខឡានហ្នឹងលេខឡានប្រអតាមបែអញ្ចឹងទៅត្រូវ1គុណជា4បាទអាទូចហ្នឹង1គុណ4អាទូចឲ្យបង់បាន700,000នេះមិញអាទូចហ្នឹង250,000នៅឡើង1លានបាទបាទបាទហើយបងអាធំ750,000នឹងបងបង់ស្រាច់ឲ្យហ្នឹងខ្ញុំបង់ឲ្យលុយវិសាលហើយបាទប៉ុន្តែយើងអត់ទទួលបានណាដេញនៅអត់ទាន់ទទួលបានបាទអញ្ចឹងបានមកតាមដល់ខេត្តណាបាទបាទឡើងសិតតាគាត់បងប្រុសបាទខ្ញុំដូចតែគាត់ដែរបងឲ្យគាត់អត់មានយកក្តាស់ពន្ធឲ្យខ្ញុំផងបងបងឡានបងម៉ាក់អីខ្ញុំម៉ាក់ប្រធាពីតោនកលាស់បាទបាទដូចគ្នាអញ្ចឹងបាទដូចគ្នាបងបងបងកន្លងមកមកមកបានបងអញ្ចឹងដែរណាបានបងអញ្ចឹងដែរហើយគាត់បានយកលុយយកកាក់ឲ្យអត់បានក្តាស់ពន្ធបិទឲ្យហ្នឹងចំនួនទឹកប្រាក់បងឲ្យគេទឹកប្រាក់អាមុន750,000មកឲ្យក្រោយ300,000ទៀតបាទបងអញ្ចឹងពន្ធយ៉ាងថ្ងៃក្រោយថ្ងៃក្រោយទៅឥឡូវគេគុណប្រហែលខែហើយបងប្រហែលខែ2014បងឲ្យឥឡូវ2015បងឲ្យទៀតបាទបាទមានតាក្តាស់ទៅទេទៅមកឆៃ